อาจารย์ตั้มบงนี่ส่งมาเชิญอ๋อลูกในนี้สตาร์ปอนเมียนประจำทั้งไงได้เมียนเมติกาโดยต่อเติมลูกรงชนจับปามบรรทออกลางเยสถิมนุตัวเมียนกลุ่มเนียบปีตุลาการัฐบาลบังการกรมกลางเยตตัวเยกจนเพื่อคลุนอัฟกานิสถานบกสนาในกัมพูชีบรรดาสันปัจจุบันเมียนจำนวนได้ทลีในปริยนฮอตไม่ปลุยบารอมปีกาบัดบองแต่สมัยกลอยบัดบองได้สายกรมยุบจุนนางมนตรีสังคมสิวลเตรียมตีอาญาโทกแฮกแกบบอมพลือเรื่องจะได้รวมลบชนะสมดรวมนางปอนเมียนเซิงเซิงมวยจำนวนเตียดบาดเชียบบรรทออตะเตียนในขยมบาดเสกบนดัดโสมจูนปอนเมียนปุษนาบาดโลกในเรื่องกัญญาจิติมตรีสัญญาเมธวีกาเปียกใดนังมนตรีสังคมสิเวลริกุลตุลาการกรงพรมเปิงถาสมรักใดดอยอายุติทอบาดการเลือกลายโดยเช่นเกลียวเปียดาสลาดำโบงริทริพรมเปิงปาริสัยสมนาสมเนกลายคมระบบสกามจุนกันดาปาสังกูจิตจำนวนตบบุญเนี่ยบาดปีรอธนีวอชิงตันเนสไซคายสุนองริกาจุมวิญปอดเมนีตุลาการกรุงพนมเปญมันอนุญาตเอาสกามจุนคณะปะประชังอาจเนื้อกลายคมมันดาอสันเลยตัวใบจีเน่แตงนุบ้านจวบคมจัดปีชนาหมอกหายแตงมันต้อนจุมนมจุมแรกได้ดำใบรกเคยทาปุเกเมียนโตหรือเมียนโตกระไดประเทศกรมประชาจุมนมจุมแรกในสลาดำบงริทนีพนมเปญโลกจากรมรูปิสัตปัดได้ซัดสำนาสมเนื้อกลายคมสกามจุนคณะปะประชังแตงดับบุญเนี่ยปนใต้จากรมรูปนี้มันบานบัญชีอัมพีมูลหายจับบาล้อในกาสมรัยนิเตเมธวีกาเปียกใดเอาสกามจนแตงดับบุญเนี่ยคือโลกซำสกุ้งในใจทาโลกขอชัดจำพวกการสำหรับแบบนี้พวกกองกระไดระบบโลกแตงนูมีนและขณะกรุบกร้อนอันเนอร์กลายขมบานโลกเมธวีริกลทากาบันตอกคมคลุนแบบนี้มันตรำตรอตามในแต่วิธีในการคมคลุนนึงปะปอลทงงอดาวสถิสไรเพียบเนี่ยจบคมแตงนูโลกมันต่อติดท้าก้นก็ได้ระบาดโลกเพื่อจะร้อนเมียนปัญหาสกปรกให้ปุกเกบานจอบปนตนีเกียประมาณปีชนะหมกหายสัตว์จะปีชนะบรรดาวิกรงกรมเตติปีพรมตอนนั้นคือวิหูในเตติในการคงคลวนให้เอาไว้ได้ยิงเคยท้าปุกกอดอาหารได้เห็นสัญญาท่านหนึ่งมันรุดกิบเบมันโดนเนื้อท่านมันเจนจากกล่าวนึกอันนั้นจีจุนเนื้อไม่ได้ตลาดการคู่ตาบิจานนะใบปุกกอดนักการคมนาสานิจการทันีมวยได้หางท้านเปิดดอกเลยนักการคมมันปักปอลนั้นวัดมีในเตติในตลาดการเองสลาดำบงริทนีพลัมปิ้งในทั้งไงติดดับรำปีไขเวจกาบานบางสวนาการกรณีสมเนื้อกระคมระบสกรรมจนขณะปะสังครูเจ็ดจำนวนดับบุญเนี่ยตามสำนักเมธวีกาเปียกได้กล้าวปีปุเกจอบคมนปนตนเกียเจ็ดปีฉน้ำขนมสำนอมเรื่องร่วมกับนัดกบดยุยงอเมียนเพียบบกบอทงงอดาลซ้ำแต่ศกสังคมนั่งยุยงมันเอาอยู่ทันสับบังกอบสกามชนแตงนุรวมเมียนลูกแก้วไทยลูกแยมว้านลูกส้นทนลูกคำเพียนาลูกย่ำสเรตลูกกะกุมเพียนังมนุษย์มวยจำนวนเตียนสถานการณ์นี้ก็เมียนกาคลอมเมอร์ปิกรมสัญญาสกามชนองค์การสังคมสิเวลลูกรองชนได้เติบใจปีปนตนีเกียนังสกามชนคณะปะสังกรูจิตใส่เตียนกล่าวตุลาการบรรทออคมคลุ้นสกามชนแตงระบุเนี่ยสัญญาสกามชนปะได้โจลมคลอมเมอร์ตุลาการเมียนกาเคาะจัดโดยเนี่ยคลัสเตอร์ตะชอลโกเวิลมกจังดูลนึงมกตุลาการกองประสกรรมจุนคณะปะประช่างโลกเกาไทยคือโลกเกาซัวดัดบ้านโจรวมสับสวนาการได้นุปราบประชิวอาซีสไรทาโลกรุนทดจัดอนัดอปกดาลกำปงเมียนจมงือปนใต้ตุลาการมันอนุญาตอ่อยแจ้งกลายปนตนีเกียดำใบพิเชบาลจมงือโลกไอดังเตียท้าสับทั้งไงอปกวัดเมียนจมงือระเลียบำปงกอดงนงอล้างเจ็ดอาซิดหนึ่งชื่อกระเปียเจ็ดดำกตการชิบะกล่าวปนนิกิดับใบถ่ายตอนส่งพิพากษ์ไอเงาครองปนนี้มันอาจมีอุปกรณ์โดยไปทางกล่าวดีบ้ามีการสอดสายบ้าตลาดการมันปะสายไออุปบอกย้ำเงากล่าวคุมจุ่มวิ่งการสำหรับแบบนี้ระบาดตลาดการวัตถุอาซีสไรมันอาจสมบัติพืชบนท้ายปีประเทศตลาดการสลาดบงริทนิพนุปิ้งหลุดตั้นส่วนไล่บานอลายเต้ในทั้งไงติดดับรำปีคายวิจกาโดยไล่แนวนอมปีขณะปะประชิจุนกัมพูชีโลกสกอิสานเลือกล่างระดับทาการสมรายระบาดตุลาการถัดดัชเลยหรือมันดัชเลยเนี่ยจบคมนามเนี่ยคือเชียร์ชันเตียนุสระบาดตุลาการแนวนอมเปียระดับสเซเลือบันไดสังคมตำแหน่งตำแหน่งเตเลกรามท้าเปิลนึกนงกุกมันเนี่ยสัตย์ชื่อดาวเปิลเจ้งปีกุกสัตย์คลาหันให้อัดเมียนชื่อไอเต
จมวิ่งเรื่องนี้นายร้องตัวตัวบรรทุกภายในคลอมมือสถิมนุในองค์การลิกาโดลกอมสำอางสังเกตเคยท้าสำนองเรื่องสกรรมจนปะประช่างแตงระบุเนี่ยชอบแตะตองตันนึงเรื่องนโยบายชันจึงก้าอนวัตฉบับมนตรีสังคมสิวรูปนี้โยธาตุลาการหรือสถาบันแปะป้วนกู้อนุญาตอันเนี่ยแตงรูปบ้านเนื้อกระคมดำใบจิกาบรรทุบบรรทอยปริยาการนโยบายนึงก้ากรุบสถิมนุขณะกัมพูชีนึงกรงทวีเจียประเทศอาเซียนเนี่ยชั่นนำปีปอนมาเผยปีขังหมกลงบรรทออทางบาสกามาชนนโยบายหนึ่งสกามาชนสังกุมเนื้อตาบรรทออชอบคมต่อติดติดมันบ้านปนพอประยัยละอ้อดารอทาพิบาลนุเตยก็จะนึกถึงพิจารณาตะเลือดหรือเป็นอ้อแต่ก็ได้ให้ดูสำคัญได้การริโคทาการจับการกลุ่มกลุ่นตะเลือดสามชนในต่างต่างแบบทางกะลอมาต้องวิจารณ์นโยบายอัจฉริยะการตรวจสอบลูกแม่ทวีซำสกงไอ้ดังทาลูกหนึ่งชูปกรกระไดระบาดโลกในปุ่นตันเกียดำใบสำไรทาหนึ่งโรคมันชูใบตามพลอยฉบับอย่างนาเทียดอาจไอ้ปุ่กเก็บบานเนื้อกระคมลูกไอ้ดังได้ทาสลาดับโบริธนีพรมปิ้งโครงหนึ่งบางสวรรค์กาอังสกระไดดำใบสำไรทาสกามชนเตียงดับบุญเนื้อนุเมียนโตหรือเมียนโตในไงตีประปีหนึ่งไงตีประบุญขายธนูขังหมกปุ่กเก็ตระบ้านสมัติกระจับคลุ้นอมล่องประตการมิตรภูมิวัดโลกซ้ำแรงซีประมวลวิจการชั่นนำปีปอนดับประมวลจานิกชมคายสุน้องวัชยุอาซีเซไรเรกาปิรัตนีวอชิงตันบาดโลกในนี้กัญญาจิตติมตรัยโลกในนี้กำปองตามด่านสตาร์ปราบซ้ายดับบอวัชยุอาซีเซไรปีรัตนีวอชิงตันสหรัฐอเมริกบาดมีเล็กน้อยสหจิบโลกรองชนบานจับดามกาเงียกาปีสถิมนุดอยมันมองไหลสลบเปียดได้กรมยุบจุนได้ตืบตระบานดอเลงก่อกรุงทวีสกามาพิบมีเปลือกฉับฉับนี่ได้บาดมนตรัยองการสังกุมสิบวัฒนาแต่งโลกรองชนหนึ่งกรมสกามาจุนดอเตียดเนื้อแต่เมียนเซตเป็นลิงขนมกาทัวกาเงียสังกุมบาดตุบใบจิตทัดในกรองกาตรวจไปนัดตามเพลตุลาการก็ได้บาดปีรัฐนีวอสตันเนสไซสุจีวีในการจุ่มวนป้อนเมนีการจับดาปนธนิกีระยะเปิดเชียงมุชนำหนึ่งการดาอิสทัดกรามการตรวจเป็นระยะเปิดใบชนำบนไทม์นู้มันอาจบำบัดชันเตะบำราสังกุมหนึ่งการปีสถิปุรอดระบาดลุกรงชนบานลายลูกบ้านจับดามการเงียหลังวิ่งขนระยะเปิดใต้ปนมันทั้งไงกล่าวเจนปีปนธนิกีได้การเงียแตงนู้รวมมิ้นการโจรมกันประชุมกับรัฐอันตรชีตได้ปีปัญหาสถิการเงียการประดอลสัมเพียชมวยในสารปวดดมียนชีตอันตรชีตหนึ่งการตามด้านสาวนาการสนมเรื่องระบบสกามจนนโยบายจีดามประเทศสหเพียบสหชีพกัมพูชีโลกรองชนปราบวิจูอาซีเซรัยในทางไงติดดับปรำปีคายวิจการท้าการจบคมเชียงมวยชนะหมกนี่ทวีโลกขอคาดการเงียจีจราอันแต่ต้องหนึ่งปัญหาสถิการเงียสถิมนุตูเตอร์หนึ่งปัญหาสังคมนาเตียโลกบัญเจท้านี่จะเปรียบเลียดในโลกตะบำปิงการเงี้ยแต่งนู่นลาวิงหายตัวเชียตลากาดักและคันตังรังเลือรูปโลกเกาะดาวยังไตรแต่ทเวตัวใบเมียนกาหอนเลยบันตะบันตัวยังไตรแต่เลียบองดำใบทเวไม่แต่กาเปียหายสวัสดิ์เองรอขณะจุดติดทอก็ได้เชียสไรเพียบเชียปีแซตดอลเนี่ยได้กำปองได้ชอบประคมได้มันตอนบานตะตัวและสไรเพียบเปียกระดาษแล้วไล่กรมอยู่ไปชนขมายทาวเรียวิงปุกเกก็กรงทเวสกามาเพียบเตรียมเตรียมยุติทวารสังกุมเนเปิลฉับฉับขมุกนี่ได้ตัวเชียตลากาบนต้อเก็บสังกัดสติสไรเพียบระบาดปุกเกอย่างนักใดสถาปนิกกรมยูบจุนขมายทาวเรียลุคนวันนะทลายท้าการเงียดลำบงได้กรมระบาดลุกหนึ่งทเวคือเตรียมเตรียมอเมริกากายตุ่มร้องระเบียบกรุบกรองปุ่นธนีกีลุกบัญเจท้ายุทธนีการนี้นั่งจับดามเนเปิลฉับฉับนี้บนต้อปีสมาชิกแตงอ้อเมียนสกปรกเพียบเพลย์ไก่หนึ่งเพลย์จัดละอ้อลางวิงและคันดาบพวกยมวัฒน์กรองการตรวจบันทึกนั่นคืออยากเปลี่ยนปีชั่นขนมและคันทั้งมันบานใจหรือก็มันบานในเยธาฮามปูยืงขนมการสัมไดมันเตะเดย์จังยมธาการสัมไดมันเตะขนมรูปเพียบนามวยดอนเหมือนเมียนอำเภอทางซานี่คือเรื่องดาบเยี่ยมปลอดขมายอาชีพบางครุภุเนียตลาการระบบโลหิตสายบานดอกเล่นลูกรองชนอยู่บนชนขมายทาวเรียอยู่บนชนเมดาทอมจีดสกามาชนในอยู่บ่ายเนื่องสมาชิกสังคมซีเวิลสรบมาภายปรำปีเนี้ยในขนมระยะเป็นปีสัปดาห์จงกรายนี้ปนตายปุกกอดเพียจานในจบและคันตรวจเป็นนัดตามพลตุลากาจนล็อกปีปีชนะเตะใบชนะบนไทม์เตียดได้ฝึกเอาสไลเพียบระบบปุกกอดในแต่สถานในกรามกาเก็บสังกัดดอดได้จมวิ่งการจับด้ามฝึกสกรรมมาเพียบลางวิ่งระบบแนวตู้มาแนวสกาแตงนี้วิชูอาซีสไลบ้านแตะตองประเทศตุลากากรงพนมเปิงลูกตังส่วนหลายรับไม่สะสัวเรื่องนี้ไต่ลูกปราบท้ากำปองจบระบบประชุมรีไอแนวนอมเปียตุลากากรงพนมเปิงลูกอีรันวิ่งตุรสับโจลใต้ปูมีนเนตตัวจำนายเนตนอมเปียดำนั่งอายกาออมตุลากากรงพนมปิ้งลุกพลังสุพาวิงลุกมันในเยอเอาไว้นุเตกรามหายพอลท้าลุกมันแม่นจีเนตนอมเปียตุลากาเตียงมูล
ទោះជាយ៉ាងណាប្រធានគណៈកម្មាធិការតស៊ូមតិនៃបណ្ដាញយុវជនកម្ពុជាលោកហេងកំហុងសាទរការវិលត្រឡប់មកកាន់ការងារការពារសិទ្ធិមនុស្សយុត្តិធម៌សង្គមនិងការពារផលប្រយោជន៍សាធារណៈរបស់លោករងជននិងសកម្មជនដទៃទៀតលោកបញ្ជាក់ថាសកម្មភាពទាំងនោះគឺជារឿងត្រឹមត្រូវតាមច្បាប់សកម្មភាពរបស់ពួកគាត់ដើម្បីជួបជុំជជែកពិភាក្សាពីបញ្ហាសង្គមពីអីហ្នឹងបាទគឺជាការអនុវត្តសិទ្ធិពលរដ្ឋទៀតដែលមនុស្សគ្រប់រូបហ្នឹងត្រូវតែអនុវត្តបាទពីព្រោះពួកគាត់ក៏ដូចជាពលរដ្ឋផ្សេងទៀតដែរគឺជាផ្នែកមួយនៃសង្គមដែលសុទ្ធសឹងតែត្រូវការមានមុខរបរមានការងារសម្រាប់ខ្លួនឯងហើយនឹងបញ្ចេញកម្លាំងពលកម្មដើម្បីជួយទៅសង្គមជាតិបាទមកដល់ពេលនេះមានសកម្មជននយោបាយសកម្មជនសង្គមសមាជិកសង្គមស៊ីវិលនិងអ្នករីគុណរដ្ឋាភិបាលសរុបជាង60នាក់កំពុងជាប់ឃុំនៅក្នុងពន្ធនាគារនៅឡើយដោយពួកគេភាកច្រើនរងការចោទប្រកាន់ពីបទញុះញង់និងរួមគំនិតក្បត់ដែលជាបទចោទមានចរិតនយោបាយនេះបើផ្អែកតាមអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ក្រុមអង្គការសង្គមស៊ីវិលជាតិអន្តរជាតិអង្គទូតបរទេសនិងអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅតែទាមទារឲ្យរបបលោកហ៊ុនសែនទម្លាក់ចោលបទចោទប្រកាន់និងដោះលែងអ្នកទាំងនោះឲ្យមានសេរីភាពវិញជាងនេះទៅទៀតពួកគេបន្តអំពាវនាវដល់របបសពថ្ងៃឲ្យបញ្ឈប់ការប្រើប្រាស់តុលាការជាឧបករណ៍បង្ក្រាបលើសិទ្ធិសេរីភាពពលរដ្ឋតទៅទៀតដោយត្រូវជំនួសមកវិញនៃការគោរពលិខិតតុលាការជាតិនិងអន្តរជាតិទាំងឡាយស្ដីពីសិទ្ធិមនុស្សដែលខ្លួនបានទទួលស្គាល់នាងខ្ញុំសុជីវី Mitsu Azizi សេរីពីរដ្ឋធានី Washingtonបាទលោកអ្នកកញ្ញាជាទីមេត្រីក្នុងចំណោមអ្នកដែលត្រូវគេដោះលែងនៅពេលថ្មីៗនេះមានប្រធានគណៈបកនយោបាយមួយរូបដែរបាទនោះគឺលោកសួងសុភ័ណ្ឌដែលជាប្រធានគណៈបកខ្មែរឈ្នះលោកសួងសុភ័ណ្ឌត្រូវគេចាប់ខ្លួនដាក់ពន្ធនាគារបន្ទាប់ពីលោករងជនបាទលោកសួងសុភ័ណ្ឌជាអតីតប្រធានចលនាយុវជននៃគណៈបកសំរងស៊ីហើយក៏ជាអ្នកធ្លាប់ដាក់ពាក្យប្តឹងលោកហ៊ុនសែនតាក់ទងនឹងព្រឹត្តិការណ៍សម្លាប់មនុស្សនៅកោះពេជ្រនេះបើតាមច្បាប់គណៈបកនយោបាយអ្នកទោះមិនអាចធ្វើជាប្រធានគណៈបកនយោបាយបានទេក៏ប៉ុន្តែពេលបន្តិចទៀតនេះលោកជុនច័ន្ទបុត្រនឹងមានសម្ភាសជាមួយលោកសុងសុភ័ណ្ឌតាក់ទងនឹងការជាប់ពន្ធនាគារនិងអំពីជំហររបស់លោកក្នុងសកម្មភាពនយោបាយនិងសង្គមនាពេលខាងមុខទៀតនេះបាទសូមលោករៀងរងចាំស្ដាប់បិចកត់សូមលោករៀងរងចាំស្ដាប់បទសម្ភាសនេះក៏ប៉ុន្តែមុននឹងទៅដល់បទសម្ភាសជាមួយលោកជុនច័ន្ទបុត្រនេះខ្ញុំបាទសូមជួបលោកសុងសុភ័ណ្ឌបន្តិចសិនបាទបាទជម្រាបសួរលោកសុងសុភ័ណ្ឌពីចម្ងាយបាទបាទជម្រាបសួរបាទបាទដូចខ្ញុំបានជម្រាបពីខាងដើមអញ្ចឹងនៅពេលបន្តិចទៀតនេះលោកសុនសុភ័ណ្ឌនឹងជួបជាមួយលោកជុនច័ន្ទបុត្រក្នុងបទសភាមួយពាក់ព័ន្ធនឹងដំណើរការសកម្មភាពរបស់លោកក្រោយពីលោកចេញពីពន្ធនាគារក៏ប៉ុន្តែមុនដល់បទសភានោះតើលោកសុនសុភ័ណ្ឌគ្រូនឹងលើកយកបញ្ហាអ្វីសំខាន់ដើម្បីមកជម្រាបជូនលោកអ្នកស្ដាប់ក្នុងរយៈពេលនេះនៅពេលដែលលោកប្រោលបទសភាជាមួយលោកជុនច័ន្ទបុត្រនោះបាទសូមអរគុណដែលខាងសម្រាប់ខ្ញុំមួយរយៈពន្ធស្ថានភាពនៅក្នុងពីទៀតហើយទីទីគឺជួយបញ្ជាក់ពីចូលក៏ដូចជាពិសោធន៍ជំនួសដើម្បីលើកចិត្តដល់ជនក៏ដូចជាប្រជាពលរដ្ឋអស់មានការតស៊ូដើម្បីបកការពារផលប្រយោជន៍ជាតិនិងប្រជាពលរដ្ឋខ្ញុំនឹងបញ្ជាក់ជំហរក្នុងចលនានយោបាយពីព្រោះគោលការណ៍អ្នកនយោបាយផ្សេងខ្ញុំឲ្យតែសម្លាញ់ជាតិខ្ញុំយល់ឃើញថាយើងបាក់ផ្សេងជាតិប៉ុន្តែបេះដូងដូចម្ដងកត់ពីគ្នាហើយបើយើងមានឱកាសយើងអាចធ្វើការងារជាមួយច្បាប់ជាជំនួយតែខ្ញុំជាក់តាមមកនេះបាទបាទសូមអរគុណលោកសុងសុភ័ណ្ឌនៅពេលបន្តិចទៀតនៅពេលដែលលោកផ្ដល់បទសម្ភាសជូនដល់លោកជិតចិត្តបុតនោះលោកលាននឹងបានស្ដាប់បទសម្ភាសជុំវិញបញ្ហានេះបន្ថែមទៀតខ្ញុំបាទសូមជម្រាបលាលោកសុងសុភ័ណ្ឌទៅប៉ុណ្្នេះសិនបាទបាទសូមអរគុណបាទបាទលោកអ្នកកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងសកម្មជនបរិស្ថានដែលទើបនឹងរួចចេញពីពន្ធនាគារនៅវិញបាទសមាជិកនៃក្រមយុវជនខ្មែរថាវរៈម្នាក់គឺកញ្ញាអេងម៉ាឡៃហៅសូមេតាបានធ្លាក់ខ្លួនឈឺធ្ងន់ក្រោយពេលដែលចេញពីពន្ធនាគារវិញបាទសុខភាពកញ្ញាទ្រុឌទ្រោមខ្លាំងនាពេលនេះបណ្ដាលមកពីការរស់នៅក្នុងពន្ធនាគារដែលមានសភាពចង្អៀតណែនថប់ខ្យល់គ្មានការចេញគ្មានខ្យល់ដកដង្ហើមចេញចូលគ្រប់គ្រាន់រងសម្ពាធតាមផ្លូវកាយនិងផ្លូវចិត្តជាដើមបាទលោកលានបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនាពេលបន្តិចទៀតបាទសូមអរគុណ
បាទរដ្ឋាភិបាលបានសម្រេចបង្កើតក្រុមការងារទទួលយកជនភៀសខ្លួនអាហ្វហ្គានីស្ថានមកស្នាក់នៅបណ្ដោះអាសន្ននៅកម្ពុជាបាទសេចក្តីសម្រេចរបស់រដ្ឋាភិបាលចុះថ្ងៃទី15ខែវិច្ឆិកាបានឲ្យដឹងថាក្រុមការងារចំពោះកិច្ចនេះមានរដ្ឋលេខាធិការក្រសួងមហាផ្ទៃលោកសុកផលជាប្រធាននិងអគ្គនាយកដ្ឋានអន្តរប្រវេសន៍លោកគិតចន្ទរិទ្ធជាអនុប្រធានអចិន្ត្រៃយ៍ព្រមទាំងអនុប្រធាន2រូបនិងសមាជិក9រូបផ្សេងទៀតបាទចំពោះតួនាទីនិងភារកិច្ចរបស់ក្រុមការងារនេះមានដូចជាអនុញ្ញាតផ្ដល់ទីតាំងស្នាក់នៅបណ្ដោះអាសន្នមុននឹងទៅតាំងទីលំនៅនៅប្រទេសទី3របស់ជនភៀសខ្លួនទាំងនោះការពារសន្តិសុខនិងសុវត្ថិភាពការសម្របសម្រួលការដឹកជញ្ជូននិងការអនុវត្តវិធានការសុខាភិបាលដើម្បីទប់ស្កាត់ជំងឺ Covid-19 ជាដើមបាទពាក់ព័ន្ធនឹងបញ្ហានេះនាយករងទទួលបន្ទុកកម្មវិធីឃ្លាំមើលនៃអង្គការ Liga do លោកអំសម្បត្តិមានប្រសាសន៍ថាការបង្កើតក្រុមការងារទទួលយកជនភៀសខ្លួនអាហ្វហ្គានីស្ថាននេះគឺជាការចំណេញមួយយ៉ាងសម្រាប់កម្ពុជាក្នុងការបង្ហាញពីកាយវិការមនុស្សធម៌ក៏ប៉ុន្តែលោកថានេះក៏ជាបន្ទុកដ៏ធ្ងន់មួយដែរដែលរដ្ឋាភិបាលចាំបាច់ត្រូវតែគិតគូរជាពិសេសកម្ពុជាត្រូវត្រៀមរៀបចំឲ្យបានល្អក្នុងការទទួលយកជនភៀសខ្លួនទាំងនោះខ្ញុំឃើញថានេះជាបន្ទុកដ៏ធំមួយទៀតសម្រាប់រដ្ឋាភិបាលយើងឃើញនេះជំងឺរីករាលដាលនៃ COVID-19 ប្រជាពលរដ្ឋក៏ជួបនឹងបញ្ហាសេដ្ឋកិច្ចគ្រួសារមានច្រើនដែរកំឡុងពេលបិទគប់ទើបតែរាជរដ្ឋាភិបាលសម្រាប់បើកប្រទេសឡើងវិញនេះណាក្រៅពីនឹងកម្ពុជានឹងក៏មានរងគ្រោះសាសាទឹកចំនួនបាទជនភៀសខ្លួនអាកាមនីស្ថានរាប់សែននាក់បានភៀសខ្លួនទៅរស់នៅប្រទេសជាច្រើនជុំវិញនោះដើម្បីសុវត្ថិភាពរបស់ពួកគេក្រោយពេលដែលក្រុមតាលីបង់បានចូលគ្រប់គ្រងប្រទេសអាកាមនីស្ថានបន្ទាប់ពីអាមេរិកបានដកកងទ័ពចេញពីប្រទេសនេះកាលពីខែសីហាកន្លងទៅសារព័ត៌មានក្នុងស្រុករាយការណ៍ថាគិតត្រឹមថ្ងៃទី16ខែវិច្ឆិកាម្សិលមិញជនភៀសខ្លួនអាកាមនីស្ថានចំនួន15នាក់បានធ្វើដំណើរមកដល់កម្ពុជាហើយមួយចំនួនទៀតនឹងមកដល់ជាបន្តបន្ទាប់ពួកគេទាំងនោះគឺជាបុគ្គលិករបស់អង្គការមូលនិធិអាស៊ីរបស់អាមេរិកនិងក្រុមគ្រួសារបាទលោកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងបញ្ហាជំងឺ Covid-19 វិញម្ដងរដ្ឋាភិបាលបានដកបំរាមនឹងវិធានការបង្ការជំងឺ Covid-19 ស្ទើរតែទាំងស្រុងក្រោយសម្រេចបើកប្រទេសឡើងវិញបាទក្នុងនោះមានការបន្ធូរបន្ថយបន្ថែមទៀតលើលក្ខខណ្ឌធ្វើចតាឡិសាសម្រាប់អ្នកមកពីក្រៅប្រទេសបាទនៅក្នុងពេលជាមួយគ្នានេះដែរអ្នកស្រាវជ្រាវវិទ្យាសាស្ត្រនៅលើពិភពលោកក៏បានរកឃើញពីវិធីទប់ស្កាត់ការស្លាប់ដោយសារជំងឺ Covid-19 នេះដែលពួកគេអះអាងថាអាចមានប្រសិទ្ធភាពខ្ពស់បាទលោកនាយនឹងបានស្ដាប់សេចក្តីថ្លែងការផ្ទាល់របស់លោកមុនរ៉េតអ្នកយកព័ត៌មានវិទ្យុអស៊ីសេរីក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបាទសូមអរគុណបាទមន្ត្រីអង្គការសិទ្ធិមន្ត្រីអង្គការសង្គមស៊ីវិលនិងក្រមយុវជនទាមទារឲ្យអាជ្ញាធរខេត្តកែបស្រាយបំភ្លឺករណីបណ្ដែតបណ្ដោយឲ្យមានសកម្មភាពចាក់ដីរំលោភយកឆ្នេរសមុទ្របំពានច្បាប់បាទពួកគេសង្កេតឃើញថាឆ្នេរអង្កោលទំហំជិត2ហិកតាត្រូវបានជលល្មើសលួចចាក់ដីរំលោភយកធ្វើជាកម្មសិទ្ធិទ្រព្យសម្បត្តិរបស់បុគ្គលជាច្រើនខែមកហើយពុំមានអាជ្ញាធរនៅទប់ស្កាត់នៅឡើយទេបាទវិរដ្ឋធានីវ៉ាស៊ីនតោនលោកទីនសាការីយ៉ារាយការណ៍ជុំវិញព័ត៌មាននេះមន្ត្រីអង្គការសង្គមស៊ីវិលនិងក្រុមយុវជនជំរុញឲ្យអាជ្ញាធរខេត្តកែបទប់ស្កាត់និងរុះរើជាបន្តចំពោះសកម្មភាពចាក់ដីលុបឆ្នេរខ្សាច់អង្កោលនិងហុំព័ទ្ធរបងថ្មដើម្បីរំលោភយកទ្រព្យសម្បត្តិរបស់រដ្ឋស្ថិតនៅក្នុងឃុំអង្កោលស្រុកដំណាក់ចង្អើពួកគេទម្លាក់កំហុសបញ្ហានេះថាជាការធ្វេសប្រហែសរបស់អាជ្ញាធរខេត្តកែបប្រធានផ្នែកកម្មវិធីស្រាវជ្រាវនិងតស៊ូមតិនៃសមាគមបណ្ដាញយុវជនកម្ពុជា CYN លោកហេងកំហុងស្នើឲ្យអាជ្ញាធរខេត្តកែបបកស្រាយរឿងនេះឲ្យបានច្បាស់លាស់ប្រការរំលោភយកដីឆ្នេរសមុទ្រដែលជាទ្រព្យសាធារណៈរបស់រដ្ឋគឺជាទង្វើល្មើសច្បាប់លោកបញ្ញុលថាឆ្នេរសមុទ្រជាកម្មសិទ្ធិរបស់ពលរដ្ឋដែលការពារដោយច្បាប់គឺគ្មានបុគ្គលណាម្នាក់មានសិទ្ធិទៅរំលោភបំពានជាដាច់ខាតលោកសង្កត់ធ្ងន់ថាអាជ្ញាធរមានសមត្ថកិច្ចត្រូវរុះរើសំណងខុសច្បាប់ទាំងនេះនិងត្រូវឃាត់ខ្លួនអ្នកពាក់ព័ន្ធមកទទួលខុសត្រូវចំពោះមុខច្បាប់អាជ្ញាធរគួរតែមានការធ្វើបកស្ការបកស្រាយបាទពីព្រោះអីការលុបសមុទ្រដែលជាកម្មសិទ្ធិរួមបាទបើខណៈយើងនិយាយអំពីកម្មសិទ្ធិសាធារណៈរបស់រដ្ឋមានន័យថាជាកម្មសិទ្ធិរួមរបស់ប្រជាពលរដ្ឋដែលអាចប្រើប្រាស់អាស្រ័យផលឬក៏ដំណើរកំសាន្តនៃលេងរួមគ្នាបានដោយពុំមែនខណ្ឌកាប់ដោយបុគ្គលណាម្នាក់ដូច្នេះហើយក៏ត្រូវតែបញ្ឈប់ពួកគាត់ជាបន្ទាន់ហើយធ្វើការខត់ខ្លួនអ្នកពាក់ព័ន្ធដើម្បីសាកសួរចម្លើយអនុវត្តតាមនីតិវិធីច្បាប់កាលពីដើមសប្តាហ៍នេះក្រុមយុវជនមួយក្រុមរស់នៅរាជធានីភ្នំពេញបានទៅទស្សនកិច្ចនៅខេត្តកែបប្រទះឃើញកំណាត់ផ្លូវមួយខ្សែមានប្រវែងជាង10ម៉ែត្របណ្ដោយរាប់រយម៉ែត្រទំហំជិត2ហិកតាសង់លយចូលមាត់សមុទ្រនិងមានរបងថ្មកម្ពស់ជាង2ម៉ែត្រហ៊ុំព័ទ្ធនៅតំបន់ឆ្នេរអង្កោលស្ថិតនៅក្នុងឃុំអង្កោលស្រុកដំណាក់ចង្អើពលរដ្ឋនៅតំបន់នោះប្រាប់យុវជនថាអ្នកដែលរំលោភបំពានឆ្នេរសមុទ្រឈ្មោះអង្គវងវត្ត
បម្រើការងារនៅក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុវិទ្យុអសិរ័យមិនអាចតាក់ទងលោកអងវងវត្តនិងអ្នកនាំពាក្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកមាសសុកសែនសានដើម្បីសូមអត្ថាធិប្បាយជំវិញនឹងការចាប់ប្រកាន់នេះបានឡើយទេនៅថ្ងៃទី17វិច្ឆិកាចំណែកអ្នកនាំពាក្យសាលាខេត្តកែបលោកវ៉ៅសុខានិងអភិបាលខេត្តកែបលោកសំពិសិដ្ឋក៏មិនអាចតាក់ទងបានដែរនៅថ្ងៃដដែលនេះប៉ុន្តែលោកវ៉ៅសុខាបានប្រកាសក្នុងស្រុកថាបញ្ហានេះក្រុមការងារជំនាញនឹងធ្វើរបាយការណ៍ជូនអភិបាលខេត្តកែបដើម្បីសម្រេចថាតើត្រូវឬចេញឬយ៉ាងណាលោកថាសកម្មភាពលុបឆ្នេរនេះធ្វើឲ្យរាំងស្ទះគម្រោងសាងសង់ផ្លូវប្រមត់សមុទ្ររបស់ធនាគារអភិវឌ្ឍអាស៊ី ADB ដែលត្រូវចំណាយថវិកាជិត20លានដុល្លារក្នុងការសាងសង់ទោះជាយ៉ាងណាមន្ត្រីសម្រាប់សម្រួលសមាគមអាត់ហុកខេត្តកែបនិងខេត្តកំពតលោកយុនផល្លីចាត់ទុកទង្វើនេះថាជាការកាន់កាប់ដីរដ្ឋដោយខុសច្បាប់ដោយអាជ្ញាធរនិងតុលាការគួរតែស៊ើបអង្កេតលើរឿងនេះជាបន្ទាន់លោកបន្តថាអាជ្ញាធរដែលបណ្តាលបណ្តោយឲ្យមានការចាក់ដីលុបឆ្នេរខ្សាច់ខុសច្បាប់ក៏ត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់ដែរលោកបន្ថែមថាការមិនដាក់ទោសទណ្ឌចំពោះអ្នកដែលពាក់ព័ន្ធរំលោភយ៉ាងធ្ងន់សម្បត្តិរបស់រដ្ឋគឺជាគំរូអាក្រក់មួយធ្វើឲ្យជនល្មើសមិនខ្លាចច្បាប់ហើយសកម្មភាពនេះនឹងកើតឡើងដដែលដដែលអាជ្ញាធរដែនដីឬក៏អាជ្ញាធរមូលដ្ឋានរួមទាំងខេត្តគួរតែមានវិធានការធ្វើការទប់ស្កាត់មិនឲ្យបុគ្គលនោះទៅធ្វើការរំលោភយកតំបន់ស្ទេមកធ្វើជាកម្មសិទ្ធិឯកជនបានទេមានវិធានការចំពោះជនណាដែលបានរំលោភដោយសារទីណាបរំបើសិនជាដឹងហើយមិនមានការទប់ស្កាត់មិនមានវិធានការបណ្តែតបណ្តោយឲ្យបុគ្គលនោះធ្វើការចាក់បំពេញដោយសារទីណាបរំតាមផ្លូវច្បាប់ត្រូវតែមានទោសអ្នកជំនាញបរិស្ថានលោកហេងមុនលៀបពន្យល់ថាការចាក់ដីនឹងថ្មលយចូលសមុទ្រដើម្បីរំលោភយកធ្វើជាកម្មសិទ្ធិឯកជននិងបង្កផលប៉ះពាល់ដល់គុណភាពទឹកសមុទ្រជីវៈចម្រុះនិងសុខភាពបរិស្ថានសមុទ្រជាដើមក្រុមយុវជនសង្កេតឃើញថាការគ្រប់គ្រងទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋរបស់អាជ្ញាធរខេត្តកែបធ្វើប្រហែសច្រើនដែលជាដើមចោមធ្វើឲ្យទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋនៅតែប្រឈមនឹងការបាត់បង់រូបរាងនិងសុខភាពបរិស្ថានសមុទ្រច្បាប់ភូមិបាលមាត្រា43 44និងមាត្រា259ចែងថាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋមិនអាចជាកម្មសិទ្ធិឯកជនបានឡើយហើយបុគ្គលដែលកាន់កាប់ខុសច្បាប់ប៉ះពាល់ទ្រព្យសម្បត្តិសាធារណៈត្រូវផាកពិន័យជាប្រាក់ពី5លានរៀលទៅ50លានរៀលនិងផ្ដន្ទាទោសដាក់ពន្ធនាគារពី1ឆ្នាំដល់5ឆ្នាំរីឯអាជ្ញាធរដែលប្រងើយកន្តើយនិងរួមគំនិតត្រូវទទួលទោសដូចគ្នាដែរខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាជាទីមេត្រីលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទក្រៅពីលោកនាងស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីតាមបណ្ដាញសង្គម Facebook និង YouTube នោះលោកនាងក៏អាចស្ដាប់ការផ្សាយរបស់យើងនៅក្នុងពេលដំណើរគ្នានេះដែរតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave ដែលមានកម្រិតនិងកម្ពស់ដូចតទៅនេះបាទពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់22ម៉ែត្របាទនៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណបាទលោកលានកញ្ញាជាទីមេត្រីក្រមប្រជាពលរដ្ឋដែលរងផលប៉ះពាល់ពីគម្រោងប្រលានយន្តហោះថ្មីក្នុងខេត្តកណ្ដាលព្រួយបារម្ភពីការបាត់បង់ផ្ទះសម្បែងនៅពេលខាងមុខក្រោយពីក្រុមហ៊ុន OCIC និងអាជ្ញាធរចុះពិនិត្យមើលស្ថានភាពផ្ទះនិងវាស់វែងដីភូមិរបស់ពួកគាត់បាទអង្គការសង្គមស៊ីវិលដែលតាមដានវិវាទដីធ្លីដ៏ចម្រូងចម្រាសមួយនេះចាត់ទុកសកម្មភាពនេះថាជាទង្វើផ្ទុយពីច្បាប់ព្រោះអាជ្ញាធរនិងក្រុមហ៊ុនមិនបានបើកវិធានការពន្យល់ប្រាប់ពីប្រជាពលរដ្ឋឲ្យយល់ដឹងច្បាស់លាស់ជាមុនសិនអំពីគោលបំណងនៃការវាស់វែងនោះទេបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកលេងម៉ាលីរាយការណ៍ជំនួយព័ត៌មាននេះអ្នកភូមិកំពង់តឡុង66គ្រួសារបង្ហាញទុកកង្វល់មួយកម្រិតថែមទៀតអំពីផ្ទះសម្បែងនិងដីលំនៅឋានក្នុងឃុំបឹងខ្យាងខណៈដែលពួកគាត់នៅមិនទាន់ទទួលបានសំណងសមរម្យនៅឡើយពាក់ព័ន្ធនឹងដីស្រែដែលបាត់បង់ក្នុងតំបន់សាងសង់វាលយន្តហោះថ្មីរបស់ក្រុមហ៊ុន OCIC ពលរដ្ឋដែលមានដីនិងផ្ទះស្ថិតក្នុងគម្រោងរបស់ក្រុមហ៊ុនលោកស្រីខឹមម៉ាលីប្រាពតជូអសិសរ័យនៅថ្ងៃទី17វិច្ឆិកាថាអាជ្ញាធរស្រុកកណ្ដាលស្ទឹងចេញលិខិតជូនដំណឹងប្រាប់ពលរដ្ឋមួយថ្ងៃឲ្យចូលរួមជាមួយក្រុមការងារអន្តរក្រសួងដើម្បីវាស់វែងដីនិងវាយតម្លៃអំពីប្រភេទសំណង់ផ្ទះសម្បែងប៉ុន្តែអាជ្ញាធរមិនបានបើកវេទិកាពន្យល់ប្រាប់ពលរដ្ឋអំពីរឿងនេះឲ្យដឹងច្បាស់នោះទេ
អ្នកស្រីឲ្យដឹងថាអ្នកចុះវាស់វែងដីនិងពិនិត្យមើលផ្ទះរបស់លោកស្រីគឺជាក្រុមការងាររបស់ក្រុមហ៊ុន OCIC ដែលមានមេការម្នាក់ឈ្មោះលោកជូកុកសាយជាអ្នកដឹកនាំដោយមិនមានមន្ត្រីពីក្រសួងដែនដីឬមន្ទីរសុរិយោដីចូលរួមដោយការអះអាងរបស់អាជ្ញាធរទេឬមន្ទីរសុរិយោដីដោយការអះអាងរបស់អាជ្ញាធរទេលោកស្រីបន្តថាបញ្ហាដីស្រែរបស់ពួកគាត់នៅមិនទាន់ទទួលបានដំណោះស្រាយនៅឡើយស្រាប់តែមកដល់ពេលនេះខាងក្រុមហ៊ុនបន្តចុះវាស់ដីនឹងផ្ទះក្នុងភូមិរបស់ពួកគាត់បន្ថែមទៀតលោកស្រីចាត់ទុកសកម្មភាពនេះថាជាការបំពានសិទ្ធិរស់នៅរបស់ប្រជាពលរដ្ឋនិងបង្កឲ្យពួកគាត់ភ័យខ្លាចអំពីការបណ្តេញចេញពីផ្ទះសម្បែងនៅពេលខាងមុខដោយដែលក្រុមហ៊ុននិងអាជ្ញាធរប្រើកម្លាំងរំលោភយកដីស្រែនេះពេលកន្លងមករាល់ថ្ងៃខ្ញុំដេកយកលក់ទេទាំងបងប្អូនខ្ញុំហ្នឹងដោយសារខ្ញុំឃើញថាមើលដីស្រែខ្ញុំគេដាក់កងកម្លាំងមកគេឈូសយកអស់លេងអញ្ចឹងថ្ងៃណាមួយផ្ទះខ្ញុំគេចាំបានហើយពួកខ្ញុំមិនឈរទៅតវ៉ាទេគេនឹងដាក់កងកម្លាំងយកមកបណ្តេញពួកខ្ញុំចេញទៀតព្រោះអីខ្ញុំមើលទៅដូចចាប់ហ្មងរឿងខាងអាជ្ញាធរគាត់មានគិតថាដោះស្រាយយាយឲ្យប្រជាជនទទួលយកបានអីសិនចាំគាត់ធ្វើបងណាក្នុងការអភិវឌ្ឍឲ្យមានខ្វាត់ទេឲ្យអភិវឌ្ឍចុះតែឲ្យអភិវឌ្ឍនឹងឲ្យពួកខ្ញុំនឹងសบายចិត្តផងទៅកុំអភិវឌ្ឍឲ្យពជារះដេកមិនលក់ម្ដងថាត្រឹមនេះម្ដងថាត្រឹមនោះស្រេចតាមាត់គាត់និយាយអញ្ចឹងបងវាអត់មានការប៉ັດអីឲ្យជាក់ស្ដែងមួយអញ្ចឹងវិទ្យុអស៊ីសេរីមិនអាចសុំការឆ្លើយតបរឿងនេះពីតំណាងក្រុមហ៊ុន OCIC លោកជូកុកសាយបានទេនៅថ្ងៃទី17វិច្ឆិកាដោយសារទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលចំណែកអភិបាលស្រុកកណ្ដាលស្ទឹងលោកអ៊ូចសាវឿនប្រាប់វិទ្យុអស៊ីសេរីយ៉ាងខ្លីថាការចុះវាស់វែងនេះគឺដើម្បីសិក្សានិងវាយតម្លៃពីផលប៉ះពាល់ផ្ទះសម្បែងរបស់ប្រជាពលរដ្ឋដែលស្ថិតក្នុងគម្រោងរបស់ក្រុមហ៊ុនជុំវិញរឿងនេះអ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតមានប្រសាសន៍ថាសកម្មភាពរបស់ក្រុមហ៊ុននេះគឺធ្វើខុសច្បាប់ដែលតម្រូវឲ្យមានការបើកវេទិកាសាធារណៈប្រឹក្សាយោបល់និងយល់ព្រមពីសហគមន៍ដែលរងផលប៉ះពាល់ពីគម្រោងនេះជាមុនសិនលោកបន្តថានេះអាចជាសញ្ញាបង្ហាញអំពីការបណ្ដេញពលរដ្ឋចេញពីផ្ទះដោយបង្ខំនៅថ្ងៃណាមួយលោកស្នើឲ្យអាជ្ញាធរនិងក្រុមហ៊ុនពិនិត្យមើលច្បាប់អាសាមិកោនិងច្បាប់រដ្ឋធម្មនុញ្ញហើយបន្តដោះស្រាយផ្ដោតសំណងបញ្ចប់ចំនួនដីធ្លីនេះជូនពលរដ្ឋស្របតាមច្បាប់និងដោយសន្តិវិធីបបយើងមានទេវិធីរបស់យើងមានណាអញ្ចឹងការប្រើប្រាស់ហិង្សាឬក៏កម្លាំងប្រដាប់អាវុធក្នុងប្រព័ន្ធតឡាការដើម្បីឆក់យកដីជាប្រវត្តិនៅឋានរបស់ជាប្រវត្តិហ្នឹងឃើញថាវាកាន់ជំនុំទៅម្ដងដល់ក្នុងផងអញ្ចឹងហើយរដ្ឋាភិបាលវិទ្យាសាស្ត្របានជាស្ពន់ហើយនិយាយញាធនហ្នឹងគឺត្រូវតែមានដំណោះស្រាយបានសំរុំដែលអាចទទួលយកបានតែពួកគាត់មិនអញ្ចឹងទេខ្ញុំក៏ស្គាល់ព្រមថាដល់ចំណុចដល់ស្គាល់ដល់អីហើយអាហ្នឹងវានឹងការទទួលនឹងអាសាអំពើហិង្សាក្នុងផងហើយវាពាក់ព័ន្ធទៅនឹងការបត្រាក្នុងផងទៀតណាគឺវាចូលទៅដល់នឹងអតីតកាលវិញដូចជានៅដីក្រហមដូចជានៅបរិយាកាសដូចជានៅតាអំពើនឹងជាដើមបាទមាត្រា22នៃច្បាប់អាសាមិកោចែងថាប្រាក់សំណងដែលត្រូវផ្ដល់ឲ្យម្ចាស់អចលនវត្ថុម្ចាស់កម្មសិទ្ធិត្រូវគិតបានតម្លៃទីផ្សារឬតម្លៃចំនួននៅកាលបរិច្ឆេទនៃការចេញសេចក្តីប្រកាសស្តីអំពីគម្រោងអាសាមិកោបន្ថែមលើនេះមាត្រា44នៃរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាចែងថាកម្មសិទ្ធិឯកជនស្របច្បាប់ស្ថិតនៅក្រោមការគាំពារនៃច្បាប់ហើយដែលនឹងដកហូតសិទ្ធិពីជនណាមួយនោះលុះត្រាតែប្រយោជន៍សាធារណៈត្រូវបានធ្វើក្នុងករណីដែលច្បាប់បានបញ្ញត្តិទុកហើយត្រូវផ្ដល់សំណងជាមុនដោយសមរម្យនិងយុត្តិធម៌កាលពីពេលថ្មីៗនេះក្រមប្រជាពលរដ្ឋដែលស្វែងរកកិច្ចអន្តរាគមន៍ពីក្រសួងដែនដីនិងខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើសុំឲ្យមានដំណោះស្រាយជាសំណងតាមតម្លៃទីផ្សារបច្ចុប្បន្នចាប់ពី80ដុល្លារដល់100ដុល្លារក្នុងដី1ម៉ែត្រការ៉េដើម្បីឲ្យពួកគាត់អាចទៅរកទិញដីនៅទីតាំងថ្មីបានក្រុមអង្គការសង្គមស៊ីវិលដែលឃ្លាំមើលរឿងនេះក៏ស្នើឲ្យមានការជួបចរចាគ្នាពីគ្រប់ភាគីដើម្បីដោះស្រាយបញ្ហាវិវាទនេះដោយអហិង្សានិងឈលលើគោលការណ៍ច្បាប់ដើម្បីធានាដល់សិទ្ធិម្ចាស់ដីនិងសំណងសមរម្យដល់សហគមន៍ដែលរងផលប៉ះពាល់ពីគម្រោងអភិវឌ្ឍន៍នេះខ្ញុំបាទលេងម៉ាលីវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីឥឡូវនេះយើងត្រឡប់មកមើលស្ថានភាពជំងឺ COVID-19 វិញម្ដងបាទអ្នកស្លាប់ដោយសារជំងឺ COVID-19 បានកើនឡើងដល់2,881នាក់ហើយក្រោយពីអ្នកជំងឺចំនួន5នាក់ទៀតបានស្លាប់ក្នុងនោះមាន4នាក់មិនបានចាក់វ៉ាក់សាំងចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមានចំនួន51នាក់ដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR បាត់គិតត្រឹមព្រឹកថ្ងៃទី17វិច្ឆិកាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជិត 120,000 នាក់ក្នុងនោះមានអ្នកជាសះស្បើយប្រមាណជាង 116,600 នាក់
បាតចំពោះការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 វិញក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមព្រឹកថ្ងៃទី16ខែវិច្ឆិកាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋមានអាយុចាប់ពី6ឆ្នាំឡើងទៅបានជាង 100% ហើយក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងចំនួន714លាននាក់ចំណែកកុមារអាយុ5ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង 79% ក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុបជាង300,000នាក់បាទជាមួយគ្នានេះវ៉ាក់សាំងការពារជំងឺ Covid-19 ចំនួន2លានដុសបន្ថែមទៀតដែលជាជំនួយរដ្ឋាភិបាលចិនបានដឹកមកដល់ប្រទេសហោះអន្តរជាតិភ្នំពេញហើយនៅព្រឹកថ្ងៃទី17ខែវិច្ឆិកាគិតត្រឹមថ្ងៃទី17ខែវិច្ឆិកាកម្ពុជាបាននាំចូលវ៉ាក់សាំងបង្ការជំងឺ Covid-19 បានជាង39លានដុសហើយនៅក្នុងនោះវ៉ាក់សាំងជាង28លានដុសត្រូវបានរដ្ឋាភិបាលបញ្ជាទិញពីចិនដោយចំណាយអស់ប្រាក់ចំនួន285លានដុល្លារអាមេរិកនិងវ៉ាក់សាំងមួយចំនួនទៀតជាជំនួយមនុស្សធម៌ពីប្រទេសជាមិត្តរបស់កម្ពុជាបាទលោកលោកស្រីកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងជំងឺ Covid-19 នេះដែររដ្ឋាភិបាលបានដកបំរាមនឹងវិធានការបង្ការជំងឺ Covid-19 ស្ទើរតែទាំងស្រុងក្រោយសម្រេចបើកប្រទេសឡើងវិញបាទក្នុងនោះក៏មានការបន្ធូរបន្ថយបន្ថែមទៀតលើលក្ខខណ្ឌធ្វើចតាឡិស័កសម្រាប់អ្នកមកពីក្រៅប្រទេសបាទនៅក្នុងពេលជាមួយគ្នានេះដែរអ្នកស្រាវជ្រាវវិទ្យាសាស្ត្រនៅលើពិភពលោកក៏បានរកឃើញពីវិធីទប់ស្កាត់ការស្លាប់ដោយសារជំងឺ Covid-19 ដែលពួកគេអះអាងថាអាចមានប្រសិទ្ធភាពបាទឥឡូវនេះបានអញ្ជើញលោកមួងណារ៉េតអ្នកយកព័ត៌មានវិទ្យុអសីស្រីរាយការណ៍អំពីស្ថានភាពនេះផ្ទាល់តែម្ដងបាទជម្រាបសួរលោកណារ៉េតបាទបាទសូមជម្រាបសួរលោកសេចក្ដីបដិទ្ធហើយសូមជម្រាបសួរលោកនាងទាំងអស់ដែលកំពុងតាមដានស្ដាប់នឹងទស្សនាវិទ្យុអសីស្រីជាទីមេត្រីបាទបាទលោកណារ៉េតដូចបានស្ដាប់សេចក្ដីរាយការណ៍មុននេះបន្តិចហើយឃើញថាចំនួនឆ្លងនៃជំងឺ Covid-19 បានថយចុះជាបន្តបន្ទាប់ក៏ប៉ុន្តែខ្ញុំចង់ដឹងថាការថយចុះនេះថយចុះពិតប្រាកដឬមួយក៏ថយចុះតែតួលេខលើក្រដាស់ទេបាទអរគុណច្រើនលោកសេវណ្ឌិតការពិតយើងដឹងថាការថយចុះនេះគឺចាប់ផ្ដើមមានតាំងតែពីដើមខែតុលាមកម្លេះទៅពេលដែលរដ្ឋាភិបាលចាប់ផ្ដើមជប់ធ្វើតេស្តរហ័សដូច្នេះតួលេខដែលថយចុះនេះគឺជាតួលេខដែលក្រសួងសុខាភិបាលប្រាប់ឲ្យយើងដឹងចំណាយឯការដែលប្រជាពលរដ្ឋឈឺនៅទីតាំងផ្សេងទៀតដែលធ្វើរ៉ាពីតេស្តគឺយើងមិនដឹងទេតែយ៉ាងណាក៏ឃើញថាតួលេខនេះឥឡូវចុះដល់ក្រោម100រៀងរាល់ថ្ងៃហើយដែលថ្ងៃនេះយើងឃើញតែជាង50ករណីប៉ុណ្ណោះហើយអ្នកស្លាប់ហ្នឹងក៏ចុះក្រោម10អ្នកដែរថ្ងៃនេះយើងឃើញត្រឹមតែ5អ្នកតែប៉ុណ្ណឹងឯងដូច្នេះតួលេខនេះគឺវាចុះទៅតាមអ្វីដែលក្រសួងចង់ឲ្យយើងដឹងបាទលោករ៉េតពាក់ព័ន្ធនឹងការចាក់វ៉ាក់សាំងវិញមកដល់ពេលនេះតើលោកមានរបាយការណ៍ច្បាស់លាស់ហើយនៅថាចាក់បានប្រមាណភាគរយហើយមុននឹងកម្ពុជាសម្រេចបើកប្រទេសឡើងវិញនោះបាទការចាក់វ៉ាក់សាំងនេះគឺយើងឃើញថាកម្ពុជាបើយើងប្រៀបធៀបនៅក្នុងប្រទេសនៅក្នុងតំបន់យើងស្ទើរតែវ៉ាដាច់គេទាំងអស់ហើយតំបន់នេះសំដៅទៅលើតំបន់អាស៊ានរបស់យើងហ្នឹងតួលេខដែលយើងចាក់បានក្នុងចំណោមប្រជាពលរដ្ឋយើង17លាននាក់នេះគឺយើងចាក់បាន13លាន200,000នាក់ទៅហើយប៉ុន្តែតួលេខនេះបើរដ្ឋាភិបាលវិញគាត់យកតួលេខដែលចាក់បាន 13.2 លាន400,000ហ្នឹងចំនួន 13.2 លាននាក់ហ្នឹងយកទៅចែកជាមួយនឹងប្រជាពលរដ្ឋតែ16លានទេនៅពេលដែលយើងចែកនឹងប្រជាពលរដ្ឋ16លានយើងឃើញថាយើងចាក់បានចិត្តទៅ 90% ឯណោះវាហាក់បីដូចជាច្រើនជាងគេបងអស់ក៏ប៉ុន្តែរដ្ឋាភិបាលមិនបានបញ្ចូលតួលេខនៃពលករចំណាក់ស្រុកដែលទៅប្រទេសក្រៅនោះដែលនៅក្នុងចំនួនយើងដឹងហើយធ្វើឃើញតែ5-10លាននាក់ជាងក៏ប៉ុន្តែពលករចំណាក់ស្រុកចិត្ត2លានឯណោះបើបូកចូលគ្នាចិត្តតែ17លានអញ្ចឹងបើយកតួលេខនៃ13លាន200,000នាក់យកមកចែកនឹងតួលេខ17លានអ្នកតែម្ដងគឺយើងក្រោម 80% ទេបើចាតួលេខនេះវានៅតិចជាងប្រទេសសង្ហបរីទេព្រោះសង្ហបរីគេចាក់បានដល់ទៅ 83% តែយើងវ៉ាដាច់ទាំងអស់នៅក្នុងប្រទេសនៅក្នុងតំបន់អាស៊ីដែលប្រទេសខ្លះគ្នាចាក់បានដល់ 20% ផងទេបាទបាទតែយ៉ាងណារដ្ឋាភិបាលមានសេចក្តីក្លាហានក្នុងការបើកប្រទេសឡើងវិញបាទតកតូននឹងបញ្ហាវ៉ាក់សាំងនេះដែរយើងឃើញថានៅក្នុងប្រទេសកម្ពុជាភាគច្រើនណាស់ដែលពលរដ្ឋបានទទួលចាក់វ៉ាក់សាំងទូបីមានចំនួនច្រើនយ៉ាងណាក៏ដោយក៏ប៉ុន្តែវ៉ាក់សាំងនោះភាគច្រើនគឺជាវ៉ាក់សាំងដែលផ្ដល់ជូនឬក៏ទិញពីប្រទេសចិនក៏ប៉ុន្តែភ្ញៀវបរទេសឬមកភ្ញៀវទេសចរដែលចូលមកប្រទេសកម្ពុជាភាគច្រើនគាត់ច្រើនចាក់វ៉ាក់សាំងដែលនៅអាមេរិកឬមួយក៏អង់គ្លេសជាដើមតើអាវ៉ាក់សាំងទាំងពីរនេះហើយមួយក៏ប្រសិទ្ធភាពនៃការការពារនៃការឆ្លងរីករាលដាលវាយ៉ាងម៉េចដែរលោកណារ៉េតអាចពន្យល់បានទេបាទ
បាទសំណួរនេះសំខាន់ណាស់លោកសេដ្ឋបណ្ឌិតដីសាតែយើងដឹងហើយថាប្រជាពលរដ្ឋខ្មែរយើងមានភ័ព្វវាសនាបានវាក់សាំងច្រើនជាងគេក៏ប៉ុន្តែវាក់សាំងស្ទើរតែទាំងអស់ហើយដែលយើងបានជិត40លានដូសរួមទាំងវាក់សាំងដែលបាននៅក្នុងរយៈពេលនៅថ្ងៃនេះបានថែម2លានដូសទៀតហ្នឹងគឺជាវាក់សាំងដែលបានមកពីប្រទេសចិនទេហើយដូច្នេះប្រជាពលរដ្ឋយើងចាក់វាក់សាំងចិននៅពេលដែលយើងបើកប្រទេសទាំងស្រុងទៅទទួលប្រជាពលរដ្ឋមកពីក្រៅប្រទេសអ្នកខ្លះចាក់វាក់សាំងអង់គ្លេសវាក់សាំងអាមេរិកនិងវាក់សាំងផ្សេងៗទៀតដែលមានប្រសិទ្ធភាពជាងនោះអានេះយើងមិនទាន់មានតួលេខណាមួយដែលបញ្ជាក់ថាតើប្រសិទ្ធភាពនឹងយ៉ាងណាទេគ្រាន់តែថាវាក់សាំងដែលក្រៅពីវាក់សាំងចិននោះគឺមានប្រសិទ្ធភាពខ្លាំងជាងយើងហើយដូច្នេះប្រជាពលរដ្ឋម្ចាស់ស្រុកខ្លួនឯងនឹងតតែប្រយ័ត្នប្រយែងថែទាំសុខភាពឲ្យមែនតែនមួយទៀតដែលចំណុចដែលយើងចាប់អារម្មណ៍នឹងវាក់សាំងនឹងដែរលោកសេដ្ឋបណ្ឌិតគឺត្រង់ថាពេលដែលយើងចាក់វ៉ាក់សាំងបានច្រើនគឺជាគោលការណ៍បើសិនជាយើងចាក់បាន 75% នៅក្នុងចំណោមប្រជាពលរដ្ឋទាំងមូលហ្នឹងគឺអាចនឹងបង្កើតភាពស្មោះនៅក្នុងសហគមន៍មួយដែលអាចទទួលយកបានដើម្បីបើកប្រទេសឡើងវិញទៅហើយអញ្ចឹងហើយបានកម្ពុជាយកឱកាសនេះដែលខ្លួនចាក់បានលើសពី 75% ហ្នឹងបានបើកប្រទេសចំហមកទំហឹងតែម្ដងនេះគឺជាលក្ខខណ្ឌដែលកម្ពុជាធ្វើប៉ុន្តែលក្ខខណ្ឌនេះមិនត្រឹមត្រូវទៅប្រទេសទាំងអស់នៅលើពិភពលោកទេព្រោះអាមេរិកអីគេចាក់បានមិនដល់ 80% ផងគេបើកប្រទេសឡើងវិញហើយមកពីប្រសិទ្ធភាពវ៉ាក់សាំងគេពូកែជាងហ្នឹងទៅមិនចាំបាច់ចាក់ដល់ទៅ 75% ក៏គេអាចបាត់ប្រទេសឡើងវិញបានប៉ុន្តែដល់ពេលដែលប្រទេសដែលវ៉ាក់សាំងមិនសូវមានប្រសិទ្ធភាពអាចទាល់តែចាក់ឲ្យច្រើនរហូតដល់ 75-80% ទើបអាចបាត់ប្រទេសបាននោះលោកសេមរិតបាទចង់និយាយទៅមើលបញ្ហាដែលរដ្ឋាភិបាលសម្រេចដកបំរាមជាបន្តបន្ទាប់ប្រចាំមែនទែនបកបំរាមអាបំរាមខ្លះហ្នឹងដែលជាក្តីព្រួយបារម្ភរបស់ប្រជាពលរដ្ឋក៏ដកដែរគឺបើកសេរីភាពដូចជារាងកសាឬមួយក៏រូបភាពយុទ្ធជាដើមចុះបញ្ហានេះតើវាផ្ដល់វិបត្តិឬមួយក៏បច្ច័យអាក្រក់ណាមួយទន្ទឹមនឹងរដ្ឋាភិបាលប្រកាសបើកប្រទេសឡើងវិញនេះបាទបាទបំរាមដកនេះគឺមួយដំណាក់កាលចុងក្រោយនេះគឺរដ្ឋាភិបាលហាក់បីដូចជាធ្វើដូចថាបើកចំហជើងមេឃទាំងស្រុងយើងដឹងហើយកាលពីមុនឡើយហ្នឹងការដែលដាក់បំរាមហ្នឹងគឺនៅតែតឹងអញ្ចឹងទេរោងភាពយន្តរោងអីមិនអាចឲ្យបើករោងល្ខោនរោងការអីហ្នឹងមិនឲ្យបើកទេប៉ុន្តែចាប់ពីថ្ងៃទី15ខែវិច្ឆិកាមកហ្នឹងគឺថាទាំងរោងល្ខោនទាំងចាប់ពីថ្ងៃ18តទៅហ្នឹងទាំងរោងល្ខោនទាំងរោងកុនអីរោងសិល្បៈអីដែលសម្ដែងអីហ្នឹងគឺបើកឲ្យពេញទំហឹងសារមន្ទីរអីឡើងវិញហើយវាការដិនរាំងកសាលអីដូចលោកសេបដិតមានប្រសាសន៍ហ្នឹងក៏គេឲ្យបើកវិញរោងការរោងអីហ្នឹងក៏ដឹកមុនថាំង200នាក់បានហើយដើម្បីនឹងកំណត់ថាឲ្យចូលទៅទទួលទានទៅហូបការអីនោះប៉ុន្តែឥឡូវហ្នឹងគឺថាមកទំហឹងហ្មងមានចំនួនប្រមាណក៏ចូលបានដែរហើយការជួបជុំអីផ្សេងទៀតហ្នឹងក៏អនុញ្ញាតឲ្យជួបជុំគ្នាច្រើនសន្ធឹកនេះអាចជាការមួយដែលរដ្ឋាភិបាលនឹកឃើញដូចថាការដំបូងឡើយក៏មានការរឹតបន្តឹងចម្លែកដែរដោយសារអីសូម្បីតែការគោលការណ៍ធ្វើចតាលិខិតហ្នឹងក៏គាត់មានការរើសអើងដែរអ្នកណារស់ស៊ីទៅធ្វើ3ថ្ងៃអញ្ចឹងទៅអ្នកណាដែលមិនរស់ស៊ីអញ្ចឹងត្រូវធ្វើ7ថ្ងៃអញ្ចឹងទៅហើយវិជ្ជាបណ្ឌិតមួយចំនួនក៏ថាកូវីដមានរើសអើងរឿងអ្នកត្រូវធ្វើ3ថ្ងៃទៅធ្វើ7ថ្ងៃឯណាបើថាអត់អត់ទាំងអស់គ្នាបើថាធ្វើធ្វើទាំងអស់គ្នាឥឡូវជាលទ្ធផលគឺរដ្ឋាភិបាលដកចោលទាំងអស់មែនបំរាមគេលែងឲ្យធ្វើចតាលិខិតឲ្យចាប់ពីពេលនេះតទៅអ្នកដែលមកពីអាមេរិកឬក៏មកពីអង់គ្លេសមកពីប្រទេសណាដែលផ្សេងផ្សេងទៅចូលប្រទេសកម្ពុជាហ្នឹងបើចាក់វ៉ាក់សាំងគ្រប់ដូសហើយហ្នឹងគឺថាចូលមកធ្វើតែតេស្ត rapid test ឯង rapid test ហ្នឹងកាលលើកមុនជប់ឲ្យធ្វើទេឥឡូវយក rapid test ហ្នឹងមកធ្វើនៅពលានយន្តហោះបើថាតេស្តអវិជ្ជមានគឺដើរផលអាចចាំបាច់ធ្វើចតាលិខិតសាកសម្បីតែមួយថ្ងៃទេប៉ុន្តែបើសិនជាតេស្តវិជ្ជមានទៅពួកគាត់ត្រូវតែធ្វើចតាលិខិតតាមការបង្គាប់បញ្ជារបស់ក្រសួងសុខាភិបាលនេះសម្រាប់អ្នកចាក់វ៉ាក់សាំងគ្រប់ដូសឯអ្នកមិនចាក់វ៉ាក់សាំងគ្រប់ដូសវិញគឺត្រូវតែធ្វើចតាលិខិត14ថ្ងៃដូចតែពីមុនដែរបាទបាទអរគុណលោកដារ៉េតចុងក្រោយនេះចង់ឲ្យលោកដារ៉េតជម្រាបជូនលោកអ្នកស្ដាប់និងទស្សនានៅពេលនេះបន្តិចពាក់ព័ន្ធនឹងបញ្ហាវិវត្តថ្មីៗនៃការផលិតវ៉ាក់សាំងការពារជំងឺ Covid-19 និងឥឡូវនេះលោកសូថាមានថ្នាំគ្រប់សម្រាប់លេបព្យាបាលទៀតនោះគេផលិតបានច្រើនហើយឥឡូវនេះមកដល់ពេលនេះតើវាមានការវិវត្តនិងមានប្រសិទ្ធភាពហើយនឹងអាចប្រើប្រាស់បានយ៉ាងណាទេចំពោះវ៉ាក់សាំងនិងថ្នាំគ្រប់សម្រាប់ព្យាបាល Covid-19 នេះបាទអគុណលោកសេបដិតយើងឃើញថាអ្នកស្រាវជ្រាវវិទ្យាសាស្ត្រវិទ្យាសាស្ត្រហ្នឹងគឺជាពិសេសនៅសហរដ្ឋអាមេរិកហ្នឹងគឺមានការជឿនលឿនផ្នែកខាងស្រាវជ្រាវរបស់ខ្លួនរហូតដល់ចុងក្រោយនេះអ្វីដែលជាដំណឹងដ៏គួរឲ្យរីករាយនិងត្រេកអរនោះគឺតកតងនឹងឆ្នាំគ្រាប់របស់ក្រុមហ៊ុន Pfizer ហ្នឹងឯង Pfizer ដែលផលិតវ៉ាក់សាំងមានប្រសិទ្ធភាពរហូតដល់ 70% ឥឡូវផលិតឆ្នាំគ្រាប់នេះ
ដែលធ្វើតេស្តរួចទៅហើយនឹងបានប្រសិទ្ធភាពរហូតដល់ទៅ 90% ឯណោះលោកសេបលិត 90% នឹងបានន័យថាអាចលេបថ្នាំនឹងនៅក្នុងរយៈពេល3ថ្ងៃនៅពេលដែលមានរោគសញ្ញាជំងឺ COVID-19 ទី1កាត់បន្ថយអាការៈជំងឺនឹងឲ្យចុះនៅទាបមែនទែនទី2គឺកាត់បន្ថយការចូលសម្រាកនៅមន្ទីរពេទ្យនិងកាត់បន្ថយការស្លាប់នឹងបានដល់ទៅ 90% អញ្ចឹងឱសថនេះគឺជាវត្ថុដ៏និយាយទៅគឺជារបស់ដ៏ស័ក្តិសិទ្ធិមួយហើយសម្រាប់ជួយទប់ស្កាត់ជំងឺ COVID-19 ប៉ុន្តែខាង Pfizer ហ្នឹងបានដាក់សុំទៅខាងអាជ្ញាធរឱសថនិងចំណីអាហាររបស់សហរដ្ឋអាមេរិកទៅហើយសង្ឃឹមថានឹងបានសេចក្តីសម្រេចតាមមួយនៅម្ដុំខែនេះហើយបើសិនជាបាន Pfizer ចិត្តល្អដល់ប៉ុណ្ណេះទៀតផងលោកសេនបណ្ឌិតគឺគាត់ឲ្យអាជ្ញាបានទៅដល់ប្រទេសក្រីក្រនិងប្រទេសដែលមានប្រាក់ចំណូលទាបនៅលើពិភពលោកចំនួន95ប្រទេសឯណោះដើម្បីយកឱសថនេះយកទៅផលិតនៅប្រទេសខ្លួនឯងបានដើម្បីអាចលក់ធូរថ្លៃឲ្យប្រជាពលរដ្ឋហ្នឹងមានលទ្ធភាពយកវាទៅទទួលទៅលេបទៅកុំឲ្យស្លាប់ដោយសារជំងឺ COVID-19 ព្រោះឱសថនេះបើសិនជាមិនមានឲ្យអាជ្ញាប័ណ្ណអញ្ចឹងទេគឺមួយឈុតវាគឺ700ដុល្លារឯណោះបើតាមគ្រោងលក់នៅប្រទេសអ្នកមានណាប៉ុន្តែប្រទេសអ្នកក្រដោយសារតែផលិតនៅក្នុងស្រុកបានដូច្នេះប្រជាពលរដ្ឋពាក់កណ្ដាលពិភពលោកព្រោះ95ប្រទេសច្រើនណាអាចនឹងទទួលបានផលច្រើនណាពីឱសថរបស់នាយក្រុមហ៊ុន Pfizerនេះហើយជាថ្នាំគ្រាប់ប្រភេទលេបហើយនឹងអាចថាចេញប្រើបានឆាប់ៗហើយនឹងធ្វើឲ្យស្ថានភាពជំងឺ COVID-19 លែងជាឧបសគ្គធំដូចលោកមុនទៀតហើយបាទបាទអរគុណលោករ៉េតហើយយើងចាំមើលតើប្រទេសកម្ពុជានឹងទទួលបានលទ្ធភាពនៅថ្នាំគ្រាប់ព្យាបាលជំងឺ COVID-19 កម្រិតនិងបរិមាណប៉ុណ្ណាដែរបាទសូមអរគុណលោករ៉េតប៉ុណ្ណេះសិនបាទអរគុណច្រើនបាទសូមជម្រាបលាលោកដានៀងកញ្ញាជាទីមេត្រីលោកដានៀងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទឥឡូវនេះយើងក៏លើកមកមើលស្ថានភាពរបស់ក្រមយុវជនដែលទើបនឹងរួចចេញពីពន្ធនាគារវិញម្ដងបាទសមាជិកនៃក្រមយុវជនខ្មែរថាវរៈម្នាក់គឺកញ្ញាអេងម៉ាឡៃហៅសូមេតាបានធ្លាក់ខ្លួនឈឺធ្ងន់ក្រោយពេលដែលចេញពីពន្ធនាគារវិញបាទសុខភាពរបស់កញ្ញាទ្រុឌទ្រោមខ្លាំងនៅពេលនេះបណ្ដាលមកពីការរស់នៅក្នុងពន្ធនាគារដែលមានសភាពចង្អៀតណែនថប់គ្មានខ្យល់ចេញចូលគ្រប់គ្រាន់ការរងសម្ពាធផ្លូវកាយនិងផ្លូវចិត្តជាដើមបាទតែយ៉ាងណាកញ្ញាមិនដែលសោកស្ដាយចំពោះសកម្មភាពកន្លងមកនោះទេហើយកញ្ញានៅតែតាំងចិត្តមោះមុតនៅក្នុងការចូលរួមសកម្មភាពទាមទារយុត្តិធម៌សម្រាប់សង្គមជាបន្តទៀតបាទសូមលោករៀនស្ដាប់សេចក្តីរាយការណ៍ពិស្ដាររបស់អ្នកស្រីខែសុនងជុំវិញបញ្ហានេះដូចតទៅក្រោយបានចេញពីពន្ធនាគារកញ្ញាសូមេតាមានជំងឺច្រើនមុខដូចជាឈឺក្រពះជំងឺ stress ស្លេកស្លាំងជំងឺរវើរវាយឬភ័យខ្លាចដល់សន្លប់ជាដើមកញ្ញាសូមេតារៀបរាប់ប្រាប់វិទ្យុអាស៊ីសេរីថាជំងឺទាំងនេះបានកើតឡើងតាំងពីកញ្ញាជាប់ពន្ធនាគារមកពីមកហើយមកដល់ពេលនេះម្ដងម្កាលនៅតែឈឺនឹងពេលខ្លះរហូតដល់ដួលសន្លប់ភ្លាមៗក៏មានញ៉ាំបាយឥឡូវដាក់លែងទទួលហើយគេថាញ៉ាំបានតែមួយម៉ាត់ពីរម៉ាត់ទេបើលើសហ្នឹងក្អួតមកវិញអស់អញ្ចឹងឯងចុកមកយកទៅភ្លឺអត់បានដេកទេនិយាយទៅរាងកាយគឺទ្រុឌទ្រោមទាំងអស់ហើយជាពិសេសថ្ងៃខ្ញុំបារម្ភជើងបងខ្លាចពីការថ្ងៃណាមួយអាគេហៅជំងឺថប់អារម្មណ៍ហ្នឹងកាលណាទៅត្រេះខ្លាំងកាច់ច្រឡប់ហ្មងកញ្ញាសូមេតាគឺជាយុវជនម្នាក់ក្នុងចំណោម5នាក់នៃក្រុមយុវជនខ្មែរថាវរៈដែលទើបត្រូវបានដោះលែងចេញពីពន្ធនាគារនៅដើមខែវិច្ឆិកាកញ្ញាសូមេតាមានឈ្មោះដើមថាអេងម៉ាឡៃកើតនៅឆ្នាំ1989គឺជាកូនទី3នៃគ្រួសារកសិករមួយនៅស្រុកចំការលើខេត្តកំពង់ចាមកញ្ញាមានបងប្អូនបង្កើតចំនួន7នាក់នាងបានចាប់កំណើតនៅក្នុងគ្រួសារក្រីក្រមិនមានឱកាសរៀនសូត្របានច្រើននោះទេនៅអាយុជាង10ឆ្នាំកញ្ញាសូមេតាត្រូវបង្ខំចិត្តឈប់រៀនត្រឹមថ្នាក់ទី5ដើម្បីរកលុយនិងលែងពេលមើលថែប្អូនគឺបន្ទាប់ពីម្ដាយកញ្ញាបានស្លាប់នៅពេលនោះចាប់តាំងពីពេលនោះមកកញ្ញាសូមេតាត្រូវចេញទៅធ្វើការងារពីមួយថ្ងៃទៅមួយថ្ងៃដើម្បីជួយសម្រាលបន្ទុកឪពុកនិងត្រូវរកលុយផ្គត់ផ្គង់ឲ្យប្អូនប្អូនបានរៀនបន្តចុងក្រោយកញ្ញាបានធ្វើជាជំនួយការចុងភៅនៅក្នុងភោជនីយដ្ឋានមួយកន្លែងប៉ុន្តែដោយសារកញ្ញាមើលឃើញថាអំពើអយុត្តិធម៌កើតមាននៅក្នុងសង្គមកាន់តែច្រើនទើបកញ្ញានិងក្រុមយុវជននាំគ្នាបង្កើតក្រុមមួយឈ្មោះថាខ្មែរថាវរៈហើយនាំគ្នាធ្វើសកម្មភាពនិងប្រកាន់ជំហរទាមទារយុត្តិធម៌និងផលប្រយោជន៍ជូនប្រជាពលរដ្ឋ
គាត់អសមត្ថភាពគាត់មិនទទួលស្គាល់ទេព្រោះកំហុសគាត់ហ្នឹងវាអាក្រក់ពេកបាត់នៅតែព្យាយាមបិទបាំងច្រានចោលច្រានចោលរហូតហ្នឹងគ្រប់មន្ត្រីពីតូចដល់ធំហ្នឹងគឺចរិតដូចគ្នាពិបាកឲ្យជួយចិត្តលាពណ៌តែសកម្មជនហ្នឹងមិនដែលចេះទទួលនគរបាលរាជធានីភ្នំពេញបានចាប់ខ្លួនកញ្ញាសូមេតាកាលពីថ្ងៃទី7ខែកញ្ញាឆ្នាំ2020នៅខណ្ឌច្បារអំពៅហើយតុលាការបានសម្រេចឃុំកញ្ញានៅក្នុងពន្ធនាគារជាង1ឆ្នាំក្នុងបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមពាក់ព័ន្ធនឹងគម្រោងស្នើសុំធ្វើបាតកម្មនៅទីលានប្រជាធិបតេយ្យដើម្បីទាមទារដោះលែងមេសហជីពលោករងឈុនការរស់នៅក្នុងពន្ធនាគារជាង1ឆ្នាំមកនេះកញ្ញាសូមេតាក៏មិនខុសពីអ្នកជាប់ឃុំផ្សេងៗទៀតដែរបញ្ហាដែលកើតមានឡើងលើកញ្ញាសូមេតាគឺការចង្អៀតណែនខ្វះទឹកស្អាតប្រើប្រាស់ការគំរាមកំហែងធ្វើបាបការរើសអើងពីមន្ត្រីពន្ធនាគារបញ្ហាខ្វះខាតថ្នាំសង្កូវកង្វះសេវាគាំពារសុខភាពនិងបញ្ហាអំពើពុករលួយជាដើមកញ្ញាអះអាងថាមន្ត្រីពន្ធនាគារខ្លះបានបង្កើតការលំបាកហើយរដ្ឋបတ်មិនឲ្យអ្នកជាប់ឃុំបានជួបសាច់ញាតិនោះទេដើម្បីបង្ខំឲ្យអ្នកជាប់ឃុំឬសាច់ញាតិសោកប៉ាន់ពួកគេកញ្ញាបន្តទៀតថាការជួបសួរសុខទុក្ខគ្នាបានយូរឬលឿនគឺអាស្រ័យទៅលើចំនួនទឹកលុយថ្មីត្បិតតែប័ណ្ណបញ្ជាពន្ធនាគារម៉២ចែងថាឆ្មាំត្រូវអនុញ្ញាតឲ្យសាច់ញាតិរបស់អ្នកជាប់ឃុំនៅភ្នំពេញអាចជួបគ្នាបាន30នាទីឯសាច់ញាតិមកពីខេត្តអាចជួបគ្នាបាន45នាទីទៅដល់60នាទីមែនតែការជួបជាក់ស្ដែងមិនដូច្នោះឡើយកញ្ញាសូមេតាបញ្ជាក់ថាអនុរក្សខ្លះបានទារលុយត្រង់ត្រង់តែម្ដងគឺចន្លោះពី20ដុល្លារទៅ100ដុល្លារទើបអនុញ្ញាតឲ្យជួបសាច់ញាតិបានយូរបើមិនដូច្នោះទេពួកគេអនុញ្ញាតឲ្យជួបត្រឹមតែ10នាទីប៉ុណ្ណោះដោយយកលេសថាដល់វេនអ្នកផ្សេងកញ្ញាឲ្យដឹងទៀតថាទោះបីជានៅក្នុងស្ថានភាពជំងឺ COVID-19 កំពុងឆ្លងខ្លាំងហើយក្រសួងមហាផ្ទៃបានបិទប្រកាសការសួរសុខទុក្ខទាំងស្រុងក៏ដោយក៏មន្ត្រីខ្លះអាចលួចជួយអ្នកជាប់ឃុំដែលមានលុយបានជួបសាច់ញាតិគេដែរកញ្ញាថាដើម្បីជួបសាច់ញាតិម្ដងក្នុងពេលឆ្លងជំងឺ COVID-19 ខ្លាំងនោះគឺត្រូវសូកប៉ាន់មន្ត្រីពន្ធនាគារពី50ដុល្លារឡើងកញ្ញាថាអ្នកមានលទ្ធភាពសូកប៉ាន់មន្ត្រីពន្ធនាគារដើម្បីបានជួបសាច់ញាតិគឺមានតែក្រុមអ្នកជាប់ឃុំគ្រឿងញៀនប៉ុណ្ណោះឯសម្រាប់អ្នកជាប់ឃុំក្រីក្រឬសកម្មជនវិញមិនទទួលបានលក្ខខណ្ឌពិសេសបែបនេះទេពួកគេត្រូវបានមន្ត្រីពន្ធនាគារខ្លះរើសអើងធ្វើបាបបង្កប់ឲ្យបង់លុយថ្លៃបូមលូនៅក្នុងពន្ធនាគារឬត្រូវបង្ខំឲ្យចុះបាលូជាដើមកញ្ញាសូមេតាទទួលបានកន្លែងសម្រាប់ផ្ទាល់លើឥតការ៉ូក្នុងបន្ទប់ឃុំឃាំងតូចមួយដែលដាក់បានតែខ្លួនម្នាក់ប៉ុណ្ណោះដោយសារកញ្ញាមិនមានលទ្ធភាពបង់លុយទិញទំហំការ៉ូថែមឬបន្ទប់ពិសេស VIP ក្នុងពេលឈឺជើងធ្ងន់ធ្ងរដែលប្រឈមនឹងពិការភាពនិងការរោគ stress ខ្លាំងក៏កញ្ញាមិនទទួលបានសេវាគាំពារសុខភាពត្រឹមត្រូវដែរនៅពេលដែលកញ្ញាសូមេតារអិលដួលនៅក្នុងបន្ទប់ទឹកកាលពីឆ្នាំមុនគឺនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2020បណ្ដាលឲ្យរបួសជើងដល់ឆ្អឹងឆ្មាំពន្ធនាគារមិនបានបញ្ជូនកញ្ញាទៅព្យាបាលភ្លាមៗនោះទេគឺទុករហូតទាល់តែរបួសធ្ងន់ធ្ងរដោយសារកញ្ញាត្រូវរងចាំដល់ថ្ងៃទី26ពោលគឺ10ថ្ងៃទើបឆ្មាំពន្ធនាគារបញ្ជូនកញ្ញាទៅព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតឬប៉ារុស្ស៊ីកញ្ញាសូមេតាបញ្ជាក់ថាទោះបីមានការធ្វើបាបនិងការរើសអើងក៏ដោយចុះក៏កញ្ញានិងសកម្មជនដទៃទៀតមិនចោះញោមដែរកញ្ញានិងសកម្មជនទាំងអស់តែងតែនាំអ្នកជាប់ឃុំទាំងអស់តវ៉ាជាមួយមន្ត្រីចំពោះអំពើរំលោភសិទ្ធិក្នុងពន្ធនាគារដូចជាការទាមទារឲ្យរដ្ឋទទួលខុសត្រូវករណីស្ទះលូនៅក្នុងពន្ធនាគារដោយមិនត្រូវទារលុយឬប្រើឲ្យអ្នកជាប់ឃុំចោះបាលូខ្លួនឯងនោះទេពាក់ព័ន្ធនឹងស្ថានភាពនឹងការទ្រុឌទ្រោមសុខភាពនេះវិទ្យុអាស៊ីសេរីមិនអាចសុំការបញ្ជាក់ពីអ្នកណែនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសវណ្ណាបានទេនៅថ្ងៃទី17ខែវិច្ឆិកាតែយ៉ាងណាកាលពីថ្ងៃទី16ខែវិច្ឆិកាលោកនុតសវណ្ណាបានចេញសេចក្តីថ្លែងការណ៍ច្រានចោលចំពោះការចោទប្រកាន់ទាំងនេះដោយលោកបញ្ជាក់ថាបញ្ហាពន្ធនាគារចង្អៀតណែនមិនមែនជារឿងថ្មីសម្រាប់កម្ពុជាទេហើយបណ្ដាប្រទេសជាច្រើនលើពិភពលោកក៏មានបញ្ហាដូចគ្នានេះដែរឯបញ្ហាខ្វះទឹកស្អាតប្រើប្រាស់បណ្ដាលមកពីកំណើនអ្នកជាប់ឃុំច្រើនពេកលោកបញ្ជាក់ថាពន្ធនាគារជាកន្លែងឃុំឃាំងមនុស្សជាកន្លែងអប់រំកែប្រែអ្នកទោសឲ្យក្លាយទៅជាពលរដ្ឋល្អតែមិនមែនជាកន្លែងរស់នៅសុខស្រួលមានអាហារឆ្ងាញ់ឆ្ងាញ់និងមានសេវាសុខាភិបាលដូចក្នុងសហគមន៍ទេក្រៅពីនេះលោកបានច្រានចោលថាកញ្ញាសូមេតាមិនគោរពបទបញ្ជាផ្ទៃក្នុងរបស់ពន្ធនាគារនិងតែងចេញមុខតវ៉ាការពារជនខិលខូចកញ្ញាសូមេតានិងសកម្មជនជាប់ឃុំផ្សេងទៀតហើយសេចក្តីថ្លែងការណ៍នេះថាជាការដោះសាររបស់អាជ្ញាធរ
សមាជិកក្រុមស្ត្រីក្លាហានដែលជាអ្នកជាប់ឃុំក្នុងពន្ធនាគារម៉ូ2ជាមួយកញ្ញាសូមេតាគឺលោកស្រីលឹមសានឲ្យដឹងថាក្នុងពន្ធនាគារមានបរិយាកាសអាប់អួរនិងគ្មានភាពប្រសើរដោយការលើកឡើងរបស់មន្ត្រីទេលោកស្រីលឹមសានថាលោកស្រីខ្លួនឯងក៏ធ្លាក់ខ្លួនឈឺដោយកញ្ញាសូមេតាដែរលោកស្រីបានទៅពឹងសុំការពិនិត្យសុខភាពពីគ្រូពេទ្យអង្គការលីកាដូក្រោយត្រូវបានដោះលែងហើយរកឃើញថាលោកស្រីឆ្លងជំងឺថ្លើមប្រភេទ B និងរលាកសន្លាក់ទោះយ៉ាងណាសមាជិកក្រុមស្ត្រីក្លាហានរូបនេះក៏តាំងចិត្តថានឹងមិនរញរាក្នុងការចូលរួមសកម្មភាពសង្គមដដែលបាននិយាយពីក្នុងពន្ធនាគារពិបាកបើអ្នកមានលុយដូចជាអ្នកភេទកោឬមួយជំនាក់ជួយបោឆ្នាំមានច្រើនច្រើនគេមានលុយជួលកន្លែងគេងមានលុយទិញអីហូបចំណាយតែអ្នកមានលុយអត់ទេពិបាកអាគេងនឹងដូចជាដោតតែឆ្អើអញ្ចឹងសង្គមស៊ីវិលយល់ថាអាញាធរគួរតែធ្វើការកែលម្អដើម្បីបញ្ជាការរិះគន់ព្រោះការមិនព្រមកែលម្អនិងការបន្តបដិសេធនេះគឺជាការប៉ះពាល់ដល់កិត្តិយសរបស់អគ្គនាយកដ្ឋានពន្ធនាគារទៅវិញទេអ្នកនាំពាក្យសមាគមអាត់ហុកលោកសឹងសែនការូណាមានប្រសាសន៍ថាទោះបីជាពន្ធនាគារមិនមែនជាកន្លែងរស់ស្រួលនិងហូបឆ្ងាញ់ក៏ពិតមែនតែពន្ធនាគារមិនមែនជាកន្លែងសម្រាប់ធ្វើឲ្យអ្នកជាប់ឃុំមានសុខភាពល្អប្រែទៅជាឈឺឬគ្មានអាហារត្រឹមត្រូវនោះឡើយអ្នកខ្លំមើលសិទ្ធិមនុស្សរូបនេះយល់ឃើញថាស្ថាប័នថ្នាក់ជាតិគួរតែធ្វើអធិការកិច្ចពីលើអគ្គនាយកដ្ឋានពន្ធនាគារបន្ថែមទៀតដើម្បីឲ្យមានការកែលម្អស្ថានភាពក្នុងពន្ធនាគារគួរតែឲ្យស្ថាប័នដាក់លើរបស់ខ្លួនទៀតឬក៏ស្ថាប័នណាមួយដែលមានឯករាជ្យភាពធ្វើការស៊ើបអង្កេតលើបញ្ហាទាំងអស់នឹងឡើងវិញហើយធ្វើរបាយការណ៍ទៅប្រមុខរដ្ឋាភិបាលដើម្បីឲ្យមានភាពច្បាស់លាស់ហើយបើសិនជារកឃើញនៅបញ្ហានឹងកើតឡើងគួរបីធ្វើការកែប្រែទៅអង្គការជាតិអន្តរជាតិនិងអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅកម្ពុជាលោកវិទិតមន្តបនបានបង្ហាញការព្រួយបារម្ភអំពីស្ថានភាពចង្អៀតណែននៅក្នុងពន្ធនាគារកម្ពុជាតំណាងអង្គការក្រៅរដ្ឋាភិបាលទាំងនេះតែងតែចេញផ្សាយរបាយការណ៍និងទាមទារឲ្យកម្ពុជាកែលម្អស្ថានភាពការរំលោភសិទ្ធិអ្នកជាប់ឃុំដែលរស់នៅក្នុងស្ថានភាពចង្អៀតខ្វះអនាម័យគ្មានទឹកស្អាតប្រើប្រាស់ការប៉ះពាល់ដល់សុខភាពផ្លូវកាយនិងផ្លូវចិត្តរបស់អ្នកជាប់ឃុំជាងនេះទៅទៀតអតីតអ្នកជាប់ឃុំអះអាងថាពន្ធនាគារមិនបានខ្លាយជាកន្លែងអប់រំកែប្រែអ្នកជាប់ឃុំឲ្យប្រព្រឹត្តអំពើល្អដោយការអះអាងរបស់មន្ត្រីទេផ្ទុយទៅវិញពន្ធនាគារគឺជាកន្លែងប្រព្រឹត្តល្បែងស៊ីសងកន្លែងប្រព្រឹត្តអំពើពុករលួយនិងជាទីតាំងចែករំលែកបទពិសោធន៍ពីការលួចឆក់ប្លន់និងដូរគ្រឿងញៀនទៅវិញចា៎នេះខ្ញុំខែសុណងវិទ្យុអេស៊ីស៊ីរ៉ីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកនាងកញ្ញាជាទីមេត្រីលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទក្រៅពីលោកនាងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីតាមបណ្ដាញសង្គម Facebook និង YouTube នោះលោកនាងក៏អាចស្ដាប់ការផ្សាយរបស់យើងខ្ញុំក្នុងពេលដំណើរគ្នានេះដែរតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave ដែលមានកម្រិតនិងកម្ពស់ទៅតែនេះបាទពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់22ម៉ែត្រនៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណបាទលោកនាយកកញ្ញាជាទីមេត្រីបាទពាក់ព័ន្ធនឹងស្ថានភាពជំងឺកូវីដ -19 ជុករដ្ឋាភិបាលបានដកបំរាមនឹងវិធានការបង្ការជំងឺកូវីដ -19 ស្ទើរតែទាំងស្រុងក្រោយពីសម្រេចបើកប្រទេសឡើងវិញបាទក្នុងនោះក៏មានការបន្ធូរបន្ថយបន្ថែមទៀតលើលក្ខខណ្ឌធ្វើចតាលិស័កសម្រាប់អ្នកមកពីក្រៅប្រទេសបាទជាមួយគ្នានេះដែរអ្នកស្រាវជ្រាវវិទ្យាសាស្ត្រនៅលើពិភពលោកក៏បានរកឃើញពីវិធីទប់ស្កាត់ការស្លាប់ដោយសារជំងឺកូវីដ -19 នេះដែរដែលពួកគាត់ហាងថាអាចថាមានប្រសិទ្ធភាពខ្ពស់បាទពាក់ព័ន្ធនឹងស្ថានភាពនយោបាយវិញម្ដងបាទក្នុងចំណោមអ្នកដែលត្រូវគេដោះលែងនាពេលថ្មីៗនេះមានប្រធានគណៈបកនយោបាយមួយរូបដែរបាទក្នុងនោះគឺលោកស៊ុងសុផាន់ដែលជាប្រធានគណៈបកខ្មែរឈ្នះបាទលោកស៊ុងសុផាន់ត្រូវគេចាប់ខ្លួនដាក់ពន្ធនាគារបន្ទាប់ពីលោករងឈុនបាទលោកស៊ុងសុផាន់ជាអតីតប្រធានចលនាយុវជននៃគណៈបកសមរង្ស៊ីហើយក៏ជាអ្នកដែលធ្លាប់ដាក់ពាក្យប្តឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពាក់ព័ន្ធនឹងព្រឹត្តិការណ៍ស្លាប់មនុស្សនៅកោះពេជ្របើតាមច្បាប់គណៈបកនយោបាយអ្នកទូមនសិការអ្នកទូមិនអាចធ្វើជាប្រធានគណៈបកនយោបាយបានទេ
បាទនៅពេលបន្តិចទៀតនេះលោកនាងនឹងបានស្ដាប់បទសម្ភាសន៍របស់លោកជុនច័ន្ទបុត្រដែលលោកសម្ភាសន៍ជាមួយនឹងលោកស៊ុងសុភ័ណ្ឌអំពីស្ថានភាពនៅក្រៅពេលដែលលោកស៊ុងសុភ័ណ្ឌចេញបានមានសេរីភាពចេញពន្ធនាគារហើយថាតើចង់ដឹងថាតើលោកស៊ុងសុភ័ណ្ឌនឹងមានទស្សនវិស័យនិងមានបេសកកម្មយ៉ាងណាទៀតដើម្បីបន្តជីវិតនយោបាយរបស់ពួកគាត់នៅពេលខាងមុខទៀតនោះបាទសូមអញ្ជើញលោកនាងរងចាំស្ដាប់បទសម្ភាសន៍នេះកុំបីខាននៅពេលបន្តិចទៀតនេះបាទបាទលោកនាងកញ្ញាជាទីមេត្រីលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទចំពោះលោកនាងដែលបានតាមដានស្ដាប់ការផ្សាយរបស់យើងតាមរយៈរលកថេរការខ្លេឬ Shortwave នៅពេលនេះលោកនាងមិនលឺយើងខ្ញុំទៀតទេក៏ប៉ុន្តែលោកនាងដែលកំពុងតាមដានស្ដាប់និងទស្សនាការផ្សាយរបស់យើងតាមរយៈប្រព័ន្ធអ៊ីនធឺណិតតាមរយៈ YouTube និង Facebook នោះលោកនាងនៅបន្តតាមដានទស្សនានិងស្ដាប់ការផ្សាយរបស់យើងរយៈពេលកន្លះម៉ោងបន្តទៀតនេះបាទហើយពេលបន្តទៀតនេះយើងនឹងមានបទសម្ភាសន៍មួយជាមួយនឹងប្រធានគណៈបកផ្នែកឆ្នះគឺលោកស៊ូសុភ័ណ្ឌដែលមានលោកជួនច័ន្ទបុត្រជាអ្នកសម្របសម្រួលឬក្នុងបទសម្ភាសន៍នៅពេលបន្តិចទៀតនេះបាទសូមលោកនាងរងចាំស្ដាប់និងទស្សនាការផ្សាយរបស់យើងជាបន្តទៀតបាទសូមអញ្ជើញបាទសូមបាទខ្ញុំបាទសូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីចំពោះលោកអ្នកនាងដែលកំពុងតែតាមដានស្ដាប់ការផ្សាយរបស់យើងនៅលើរលកធាតុអាកាសខ្លីដោយលោកសិចបណ្ឌិតបានជម្រាបជូនមកហើយថាលោកអ្នកនាងនឹងមិនបានឮការផ្សាយរបស់យើងតទៅទៀតទេក៏ប៉ុន្តែចំពោះលោកអ្នកនាងដែលកំពុងតែតាមដានស្ដាប់ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម YouTube និង Facebook លោកអ្នកនាងនឹងបានស្ដាប់ជាបន្តទៅទៀតហើយខ្ញុំមាននីតិជាអ្នកសម្របសម្រួលក្នុងនីតិការផ្សាយរបស់យើងជាបន្តទៅទៀតអស់រយៈពេលម្ដុំកន្លះម៉ោងឬក៏ជាកន្លះម៉ោងតទៅទៀតនេះហើយវាគ្មិនរបស់ខ្ញុំបាទដែលនឹងពិភាក្សានេះគឺមានលោកស៊ួងសុភ័ណ្ឌដោយលោកសេចក្ដីបណ្ឌិតជម្រាបជូនលោកនាងលោកស៊ួងសុភ័ណ្ឌគឺជាប្រធានគណៈបកផ្នែកឆ្នះលោកបានទើបនឹងចេញពីពន្ធនាគារជាមួយនឹងលោករងឈុននិងសកម្មជនបរិស្ថានសកម្មជនរបស់គណៈបកឯមួយចំនួនទៀតនៅពេលថ្មីថ្មីនេះក៏ប៉ុន្តែដោយលោកនាងបានជ្រាបហើយតាមច្បាប់គណៈបកនយោបាយដែលគេទើបតែគេបានធ្វើវិសោធនកម្មនោះបានបញ្ជាក់ច្បាស់ថាអ្នកដែលជាប់